ជំរាបសួរញញខ្ញុំឈ្មោះវ៉ាម៉ាលីណាសពថ្ងៃញញខ្ញុំមានអាយុ18ឆ្នាំដែលជាបេក្ខនារីតំណាងឲ្យខេត្តកំពតក្នុងកម្មវិធីធីតាឯកសង្គ្រាមនារីរដូវកាលទី2នេះនៅក្នុងថ្ងៃនេះផងដែរញញខ្ញុំនឹងពំនាំយកនៅសមត្ថភាពនិងទេពកោសលខាងផ្នែកដើមមុតនិងផ្ដល់ជូនទៅដល់គណៈកម្មការនិងទស្សនិកជនឲ្យបានទស្សនាជាចុងក្រោយខ្ញុំសង្ឃឹមថាគណៈកម្មការនិងទស្សនិកជនបានពេញចិត្តនៅសមត្ថភាពរបស់ញញខ្ញុំដោយក្តីសោមនស្សសូមអរគុណជាបឋមខ្ញុំសូមគោរពទៅដល់គណៈកម្មការនិងពិធីករទាំងពីររូបញញខ្ញុំឈ្មោះវ៉ាម៉ាលីណាមានអាយុ 18 ឆ្នាំខ្ញុំមកថ្ងៃនេះដើម្បីបង្ហាញសមត្ថភាពខាងផ្នែកដើមម៉ូតខ្ញុំដើរខាងផ្នែករបៀបប្រពៃណីនិងជាខាត់វ៉កអញ្ចឹងបងហាងមួយបែបបុរាណម្ដងចាសសូមអញ្ជើញត្រៀមខ្លួន ចាអរគុណច្រើនចាសូមអញ្ជើញម៉ាលីណាមកខាងមុខបន្តិចចាសសូមអញ្ជើញចាប់សំណួរនៅក្នុងហັບរបស់យើងបាទសូមអញ្ជើញសូមអញ្ជើញចាអរគុណចាម៉ាលីណាចាប់បានសំណួរលេខ 5 ចាដែរសំណួរលេខ 5សួរថាប្រសិនបើប្អូនមានលុយ 12 លានរៀល តើប្អូននឹងយកទៅធ្វើអ្វីហើយហេតុអ្វីបាទបើសិនបើប្អូនមានលុយ 12 លានរៀល ប្អូននឹងយកទៅធ្វើអ្វីហេតុអ្វី ចាសសូមអញ្ជើញ ចាអរគុណសម្រាប់សំណួរ បើសិនជាខ្ញុំមានលុយ 12 លានរៀល ខ្ញុំនឹងយកលុយនោះទៅបន្តការសិក្សារបស់ខ្ញុំបន្ថែមទៀត ព្រោះការសិក្សារបស់ខ្ញុំរាល់ថ្ងៃគឺខ្ញុំត្រឹមតែរៀននៅថ្នាក់សកល អញ្ចឹងខ្ញុំចង់បន្តការសិក្សារបស់ខ្ញុំថែមទៀតហើយមួយទៀតបើសិនជាខ្ញុំមានលុយ 12 លានរៀលនៅក្នុងដៃគឺខ្ញុំនឹងយកទៅ
ឧបត្ថម្ភទៅដល់ក្មេងកំព្រាព្រោះពួកគាត់ក្មេងមួយចំនួនគឺគាត់ត្រូវការការសិក្សាបានខ្ពស់ពួកគាត់គឺជាសសរទ្រូងរបស់ប្រទេសជាតិហើយក៏ជាតំពាំងស្នងឫស្សីចាអរគុណអរគុណច្រើនម៉ាលីណាចាបាទអញ្ចឹងចូលដល់វិញ្ញាសាទី3ចង់ឲ្យម៉ាលីណាបាននិយាយសម្ដែងនារីស្ត្រីជូនទៅដល់គណៈកម្មការរបស់យើងបាទសុំជើញសុំជើញចាអរគុណសម្រាប់សំណួរបងបើសិនជាខ្ញុំគឺស្ត្រីគឺជាដើរតួនាទីយ៉ាងសំខាន់នៅក្នុងប្រទេសជាតិក៏ដូចជាពិភពលោកទាំងមូលពួកគាត់គឺជាមេដាពិភពលោកហើយគាត់អាចធ្វើអ្វីបានគ្រប់យ៉ាងប្រហាក់ប្រហែលទៅនឹងមនុស្សប្រុសអាចនិយាយបានថាយើងសង្កេតឃើញសង្គមសពថ្ងៃគឺមនុស្សស្រីអាចនឹងខ្លាំងប្រហាក់ប្រហែលទៅនឹងមនុស្សប្រុសពួកគាត់មានចំណេះដឹងខ្ពង់ខ្ពស់គាត់រៀនសូត្របានដូចជាមនុស្សប្រុសដតៃទៀតហើយយើងសង្កេតឃើញថានៅក្នុងក្របខ័ណ្ឌរដ្ឋមួយចំនួនឥឡូវគឺគាត់ភាគច្រើនគឺជាមនុស្សស្រីដែលគាត់ជាអ្នកធ្វើការងាររដ្ឋអញ្ចឹងខ្ញុំចង់ឲ្យមនុស្សស្រីគ្នាយើងគឺគាត់កុំគិតថាយើងអាចធ្វើបានទេយើងជាស្រីយើងមិនមែនយើងអាចរៀនខ្ពង់ខ្ពស់បានឬក៏អាចនិយាយបានថាយើងអត់មានកម្លាំងដូចមនុស្សផងប៉ុន្តែខ្ញុំចង់គាត់ថាឲ្យគាត់គិតសារឡើងវិញព្រោះមនុស្សស្រីគឺមានអត្តភាពដូចមនុស្សប្រុសចាចាអរគុណច្រើនសម្រាប់ចម្លើយចាបាទគណៈមេតសូមអញ្ជើញបាទកញ្ញារៀនណានបាទផ្ដល់ជាមតិសម្រាប់អូនម៉ាលីណាម៉ាលីណាបាទសួស្ដីចាតំណាងឲ្យខេត្តកពតណោះអឺដើមកំណើតគឺនៅខាងខេត្តកដាចាចាអឺសំណួររបស់នេះខ្ញុំអឺប៉ុន្តែចង់សួរខេត្តកពតប៉ុន្តែដោយសារតាអឺខ្ញុំគិតថាអឺរស់នៅខេត្តកដាអញ្ចឹងចង់សួរពីខេត្តកដាវិញអឺនៅខេត្តកដាជាប់ព្រំប្រទល់នៅខេត្តណាខ្លះដែរនៅខេត្តកដាជាប់ព្រំប្រទល់ទៅនឹងខេត្តដាក់មីក្រូហ្វូនឲ្យជិតមកតិចចា៎នៅខេត្តកដាគឺជាប់ព្រំប្រទល់ទៅនឹងខេត្តអឺតាកែវខេត្តអឺកំពង់ស្ពឺនឹងកំពង់ឆ្នាំងបងចាសុំ3ខេត្តនឹងបានបងចុះចុះចំពេញហ៎ខេត្តកដាចប់នឹងពេញជាប់ជាប់បងជាប់ចាហើយបាទផ្លេចរីធានីដ៏សំខាន់ចប់ពេញវិញអត់ពេញជាប់ជាប់ចុះទៅໃດទៀតចាជាប់និយាយទៅខេត្តកដាគឺជាប់ខេតច្រើនខ្លាំងមែនទែនតែខ្ញុំសុំលើកយកតែ3ហ្នឹងយកតែ3បានអូខេចាជួយណាមិនបាច់ច្រើនទេបាទ3បាទអរគុណសម្រាប់ម៉ាលីណាបាទអញ្ចឹងសម្រាប់លទ្ធផលនៅក្នុងថ្ងៃនេះយើងនឹងធ្វើការប្រកាសជូនម៉ាលីណានៅពេលក្រោយសម្រាប់ពេលនេះជូនពរម៉ាលីណាសម្រាប់ល្អអរគុណច្រើនជម្រាបជូនអរគុណច្រើនម៉ាលីណាបានចា